ពីយ៉ានេះអល់ឡោះតាឡាបីមុជីហ្សាត់មុជីហ្សាត់មុជីហ្សាត់នេះដាប់កងហ៊ូនៅទីងករសលនឹងដើម្បីវៃមនុស្សានេះហូអាចឆាំងហូអូងាក់ហូយ៉ាវអូហូអាចនៅកំឡាស់ហូអូដាប់នឹងយកកណ្ដាពីមូសាមុជីហ្សាត់ក៏ត្បងណៅគេណៅគេក៏បណ្ដាអំពីយ៉ាមតាមុជីហ្សាត់ប៉ុន្តែនៅពីទីនេះមុជីហ្សាត់ឡូនៅមុជីហ្សាត់នេះយកអ៊ីនស៊ីកាកុលកមរបច្ចាស់អេកៃផ្លាស់ជើងតัวអេប្លានអេកៃអូអេប្លានជើងហាសាកៃជើងផងកូរ៉ៃស៍នេះមិនតាមហងរ៉ស៊ូលឡោះឯងឡើយបើហើយមូហាម៉ាត់បើសិនជាហើយយើពងាក់ដាក់វ៉ាស់យានីខាន់ពេលកាន់កៅជឿខាន់យើវ៉ៃហើមក្រៃប្រៃអេប្លាននឹងញប់ចាស់ជើងតัวហាប់ណាស់ណៅកានីហាប់ណាស់ណៅកាទេបិនផងកម្មក្រៃជឿនៅចំពោះការដាក់វ៉ាស់របស់ហើយឯណានប្រហាឌីរិនពេលនឹងអល់ឡោះស៊ុបហានហូវ៉ាតាឡាអ៊ីសានប្រៃណាពីមក្រៃលកៅទូអាហងអល់ឡោះស៊ុបហានតាឡានំគីតាបនិហាយតុលអាឡាំឈីខអល់អារីហ្វីកាត់កាក់ឡៃមនឹងមងតាន់តាថ្ងៃគីយ៉ាម៉ាត់នេះអេប្លានផ្ចាស់ជើងតัวជើងតាន់តាស៊ីតតាំងមងសម័នណាពីមកយើអល់ឡោះតាឡាប្រៃផ្ចាស់ជើងតัวច្បាស់ឡៃអ៊ូឡាម៉ាបេថាឡៃអ៊ំតាផងកូរ៉ាស់ពេលនឹងក្រៃអ៊ីអ៊ប្លោះសាអ៊ូឡាស់យកកអល់ឡោះតាឡាបំតាយហូវ៉ៃប្រាប់ជើងអូដែលសាបោះមួកជាសัตว์ពិតពិតនឹងណាបនីជើងត្រួសត្រួសសង្ខេបមើលមួកជាសัตว์ណាពីចាស់អេប្លានជើងតัวនឹងនិនតាលូលូនកែមុជីហ្សាត់កងណពីមក្រៃហៅទទួលយកាមុជីហ្សាត់តទីមស្ជីតកងតេឆ្លងកាត់ម៉ៃផុនគីយ៉ៅអ៊ីវផុនគីយ៉ៅម៉ៃអាមនណាមស្ជីតសេចរ៉ោះនោះណាតាផុនគីយ៉ៅណោមតាគីណោលូលូមុជីហ្សាត់ដើម្បីមិនដាក់វ៉ាស់អ៊ូម៉ាត់នេះគយោប៉ោពយោមុជីហ្សាត់នេះដើម្បីទៅអ៊ូម៉ាត់ក្រៃកំឡាស់ហៅអូអូពួកនេះហូកិនឡាវអូមិនមុជីហ្សាត់នេះហូឡាវអូជាដាច់ខាតមនុស្សហូអាចងាក់ហូអូមូសៃឡាមតុលកាសាមហតៃញូនេះដាក់វ៉ាលញូនេះជារ៉សលខិនប៉ាមួយជីសាត់ខិនប្រែអែអែអែបងុននេះយមឿននៅជើងបាក់ខិនប្រែតបានៅជើងយមឿនអល់ឡោះតាឡាហូបឲ្យជើងអូញូខិនលើជើងរ៉សលតាពីហូបមួយជីសាត់អូតាពីនៅពីដើមគ្រីបតាមួយជីសាត់ហ្នឹងមកកាហសសៈមងតាសគីរ៉ហូឡាន់សង្ឃឹមឡៃប្រហាឌីរិនក្រៃមងអតិបតស្នងខែតាស្ពីហងតាល់ចំពោះខាងកែកែអ៊ីនសាអល់ឡោះអ៊ីនសាអល់ឡោះស ুবহ ានអល់ឡោះបិហាមឌីស ুবহ ានអល់ឡោះអ៊ីនសាអល់ឡោះអល់ឡោះមសលីអ្លាសៃណាអល់ឡោះមសលីអ្លាមុហាម៉ាត់កាមសលីតាល់សៃណាអ៊ីប្រាហ៊ីមវ៉ាលសៃណាអ៊ីប្រាហ៊ីមបារកាឡា